ទីភ្នាក់ងារព័ត៌មាន Bloomberg បានរាយការណ៍ឲ្យដឹងថាប្រទេសស្រីលង្កាបានឈានដល់កិច្ចព្រមព្រៀងរៀបចំបំណុលឡើងវិញជាមួយនឹងម្ចាស់បំណុលខណៈការជ្រើសរើសប្រធានាធិបតីនៃប្រទេសនេះក៏កាន់តែខិតជិតមកដល់ប្រទេសស្រីលង្កាបានឲ្យដឹងថាខ្លួនបានឈានដល់ការព្រមព្រៀងជាគោលការណ៍ជាមួយម្ចាស់បំណុលក្នុងការរៀបចំឡើងវិញនូវមូលបត្របំណុលតម្លៃប្រហែល 12,600 លានដុល្លារពោលគឺការព្រមព្រៀងនេះកើតមានត្រឹមតែ2ថ្ងៃប៉ុណ្ណោះមុនពេលប្រទេសនេះរៀបចំនៅថ្ងៃសៅរ៍សប្តាហ៍នេះទីភ្នាក់ងារព័ត៌មាន Bloomberg បានរាយការណ៍ដោយដកស្រង់សេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយកាលពីថ្ងៃប្រហ័សបន្ទាប់ពីបញ្ចប់ការចរចាជុំទី3ថារដ្ឋាភិបាលស្រីលង្កានិងម្ចាស់មូលបត្របំណុលបានយល់ព្រមលើលក្ខខណ្ឌនានារួមទាំងលក្ខខណ្ឌកាត់បន្ថយ 27% នៃតម្លៃចរិតនៃមូលបត្របំណុលដែលមានស្រាប់សេចក្តីប្រកាសនៅក្នុងខែកក្កដាបានលើកឡើងថានឹងមានការកាត់បន្ថយ 28%កិច្ចព្រមព្រៀងចុងក្រោយនេះជួយរក្សាបាននូវផែនការបោះផ្សាយមូលបត្របំណុលរយៈពេលខ្លីតិចជាង1ឆ្នាំដែលការប្រាក់នៃមូលបត្របំណុលនេះត្រូវបានភ្ជាប់ទៅនឹងកំណើនសេដ្ឋកិច្ចឬហៅថាមូលបត្របំណុលភ្ជាប់ទៅនឹងម៉ាក្រូការរៀបចំបំណុលឡើងវិញនេះក៏មានការដាក់ចេញនូវមូលបត្របំណុលពិសេសមួយដែរភ្ជាប់ទៅនឹងអភិបាលកិច្ចដែលមានន័យថាជាខចែងដែលនឹងកាត់បន្ថយការសងបំណុលរបស់ប្រទេសស្រីលង្កាប្រសិនបើប្រទេសនេះបំពេញតាមគោលដៅជាក់លាក់តាក់ទងនឹងអភិបាលកិច្ចនិងការប្រឆាំងនឹងអំពើពុករលួយកិច្ចព្រមព្រៀងនេះបានជំរុញឲ្យមូលបត្របំណុលជាប្រាក់ដុល្លាររបស់ប្រទេសស្រីលង្កាដែលមានភាពយឺតយ៉ាវជាងទីផ្សារកំពុងអភិវឌ្ឍផ្សេងទៀតនៅឆ្នាំនេះបន្ទាប់ពីដំណើរការល្អនៅឆ្នាំ2023ដោយសារវិនិយោគិនមានភាពប្រុងប្រយ័ត្នចំពោះការបោះឆ្នោតប្រធានាធិបតីដែលគ្រោងធ្វើនៅថ្ងៃទី21ខែកញ្ញានេះនិងផលប៉ះពាល់នៃការបោះឆ្នោតលើកម្មវិធីថវិកាសង្គ្រោះរបស់មូលនិធិរូបិយវត្ថុអន្តរជាតិចំនួន 3,000 លានដុល្លារសម្រាប់ប្រទេសបេក្ខជនប្រធានាធិបតីមួយចំនួននៅក្នុងការបោះឆ្នោតដែលក្រុងធ្វើឡើងនៅថ្ងៃសៅរ៍បាននិយាយថាពួកគេនឹងស្វែងរកការចរចាឡើងវិញអំពីប្រាក់កម្ចីរបស់មូលនិធិ IMF នេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Bloomberg